ទួងឃ្លាតច្រើនឆ្នាំនៅចាំទាំងអូសៀមរាបល្បីឈ្មោះនៅលើលោកាគោលដៅទេញសចរដែលខ្ញុំប្រាថ្នាប្រាសាទសីលាភ្នំស្ទឹងបឹងប្រៃបឹងទុនលេសាប់សត្វស្លាប់ពោពៀងកំពង់ភ្លុកចុងខ្មៀងបឹងព្រះពន្លៃអោបឹងពីរៀងចំរៀងភ័ងក្តីសាយ័នសម័យនឹកថ្ងៃជួបគ្នាពេលបានទៅដល់កំវល់រលាយធម្មជាតិទាំងឡាយសបសាយគុណធីគូទឹកស្រងស្រងលំចង់ក្តាំងងារនឹករវេលាបនដូស្នេហាទិញសចរលឺលុនអគុណសន្តិភាពនាំមកជួបលៀបជួនជាតិខេមរាសៀមរាបអង្គរត្រអរិយធម៌ថ្លាផលលៀបវាសនាជាតិកម្ពុជាបានទៅដល់កំវល់រលាយធម្មជាតិទាំងឡាយសបសាយគុណធីគូទឹកស្រងស្រងលំចង់ក្តាំងងារនឹករវេលាបនដូស្នេហាទិញសចរលឺលុនអគុណសន្តិភាពនាំមកជួបលៀបជួនជាតិខេមរាសៀមរាបអង្គរត្រអរិយធម៌ថ្លាផលលៀបវាសនាជាតិកម្ពុជា